ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំថ្ងៃនេះមានបង្អែមមួយមុខគឺបង្អែមបបរពោតចាគ្រឿងផ្សំបង្អែមបបរពោតមានដូចជាអានេះម្សៅសាគូណាបងប្អូនចាម្សៅសាគូឬផ្នែកត្រីណាបងប្អូនចានេះគឺខ្ទិះដើមចាខ្ទិះដើមនេះគឺខ្ទិះទី2ចាស្ករអំបិលពោតនិងស្លឹកតើយចាចំពោះម្សៅសាគូនេះបងប្អូនយើងត្រូវត្រាំទឹក10នាទីត្រាំទឹកចោល10នាទីយើងលាងសម្អាតមកចាឥឡូវអញ្ចឹងយើងទៅចាប់ដើមពីរបៀបធ្វើទាំងអស់គ្នាចាខ្ទិះនេះគឺខ្ទិះទី2អញ្ចឹងនេះខ្ញុំយកខ្ទិះទី2នេះដើម្បីមករងាស់វាចាទីដូងទី2បងប្អូនចានេះគឺខ្ទិះទី2ណាបងប្អូនយើងដាក់រងាស់ចឹងទៅនេះគឺម្សៅសាគូដែលខ្ញុំបានត្រាំចំនួន10នាទីហើយឥឡូវខ្ញុំលាងចេញសម្អាតហើយអញ្ចឹងខ្ញុំត្រូវចាក់ចូលដើម្បីស្ងោរវាជាមួយទឹកខ្ទិះដូងទី2នឹងតែម្ដងយើងដាក់ម្សៅសាគូនិងទឹកខ្ទិះទី2នេះរងាស់ដើម្បីឲ្យវារីកយើងស្ងោរផ្នែកត្រីនឹងឲ្យវារីកទៅបងប្អូនចាឥឡូវកុំឲ្យខាតពេកយើងមកឈូសពោតនេះទាំងអស់គ្នាឥឡូវម្សៅសាគូយើងបានពុះហើយយើងខ្ញុំសម្បកតយចូលចារងាស់វាបន្តិចទៀតចាឥឡូវនេះម្សៅសាគូយើងបានរីកហើយបងប្អូនចានេះម្សៅសាគូយើងបានរីកហើយចាកូរមកដើម្បីកុំឲ្យខ្លោចចាកូរមកយើងដាក់ពោតដែលយើងបានឈូសហើយចូលណាបងប្អូនចាដាក់ទេវាឆាប់ឆ្អិនឥឡូវយើងពុះនោះទុកឲ្យពោតនេះឆ្អិនបន្តិចសិនណាបងប្អូនចាទុកឲ្យពុះបន្តិចសិនឥឡូវយើងចាប់ផ្ដើមដាក់ស្ករបងប្អូនស្ករខ្ញុំប្រើមួយកូនចាននេះបងប្អូនណាចាដាក់ស្ករចាបងប្អូនអំបិលចោះស្គ្រីមតិចទៅចាបន្ទាប់មកយើងដាំវាពុះចាវាពុះតិចទៅ
បបរពោតយើងបានពុះហើយចាឆ្អិនល្មមណាបងប្អូនចាហើយបបរពោតយើងបានពុះឆ្អិនល្អហើយទៅរួចរាល់ហើយណាបងប្អូនចា